pylori គឺយើងប្រើថ្នាំ3មុខចូលគ្នាមានថ្នាំសម្រាប់មេរោគយើងហៅថ្នាំផ្សះហ្នឹង2មុខហើយនឹងថ្នាំសម្រាប់បន្ថយជាតិអាស៊ីតនៅក្នុងកាពះហ្នឹងមួយមុខហើយយើងប្រើរយៈពេលយ៉ាងតិចក៏2អាទិត្យដែរយើងហៅថា10ឬក៏14ថ្ងៃហ្នឹងដើម្បីឲ្យមេរោគហ្នឹងវាងាប់ប៉ុន្តែមានករណីខ្លះមេរោគហ្នឹងស៊ាំថ្នាំបងប្អូនអញ្ចឹងទៅនៅពេលដែលយើងលេបថ្នាំហើយហ្នឹងគេតម្រូវឲ្យយើងធ្វើតេស្តក្រោយការព្យាបាលហ្នឹងដើម្បីកំណត់ថាមេរោគហ្នឹងវាបាន eradicate នៅវាបានជំរះចេញពីក្នុងកាពះរបស់យើងនៅបើសិនជាវាបានជំរះចេញហើយអាហ្នឹងមានន័យថាយើងរួចខ្លួនហើយប៉ុន្តែមិនមែនមានន័យថាយើងមិនឆ្លងមកវិញទៀតទេណាបងប្អូនព្រោះមានអ្នកខ្លះគាត់អនាម័យគាត់នឹងមិនល្អការហូបចុកគាត់នឹងមិនបានមានអនាម័យត្រឹមត្រូវទេអាចឆ្លងមេរោគហ្នឹងពីព្រោះមេរោគហ្នឹងវាឆ្លងតាមចំណីអាហារទេណាបងប្អូនតើយំសូមក្តីតាអូវាលបែកចានបែកចិត្តទៅហើយណែគ្មានក៏ក្រៅ